ដើម្បីទទួលបានវីដេអូថ្មីថ្មីសូមអ្នកទាំងអស់គ្នាជួយចុច Subscribe រួចហើយចុចសញ្ញាកណ្ដឹងជាការស្ដេចសូមអរគុណ Oh my god ឡើងកវ៉េះវ៉េះដោយកពើផើបាអញមើលចាយនឹងហើយមានអារម្មណ៍អញចិញ្ចក់ប្រោយនេះបើអីសម្លាប់ខ្ញុំចោលមកម៉ែម៉ូនស្អាតម្លឹងម្លឹងមានសង្សារនៅឯតមុខគាត់ហ៎អត់សមមួយតើឯងឯងសមមួយអាសមោមខ្ញុំឯងសង្ហាជាងអុកអាតកហាមុខមើលកំប៉ុងគូជួនណាចាយលេងសួរគេចង់មកឯងហើយចាយអញ្ចឹងធ្លាប់មែនបាត់សួរគេចឹងហ្នឹងចាយហ្នឹងសួរមកឌឺហ្មងអាមនុស្សអត់ដែរស្គាល់ជាតិអាហ្នឹងលេងសួរចឹងអីអូនត្រូវបាត់បងគឺទៅយូក៏ព្រួតតែបងអត់ណាគាត់អូនគភញ្ញានឹងមនុស្សអូ my god បាត់ណែម៉ែមីអូនអីគេនៅក្នុងប្រឡោះខោនោះស្មានអូនអត់ឃើញមែនតែហ្នឹងណាលេងមកខបាច់ហ្នឹងណាឲ្យខ្ញុំងាប់ឈើហ្មងហ្នឹងណាចាត់បាយជុតដៃបាយកាពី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 ចាត់បាយជុតដៃបាយកាពីចាយនេះរាប់កលាស់មួយមួយហ៎ស៊ីអារម្មណ៍ឆុយម៉ាយពូនអញឲ្យទៅចូលផ្ទះមកឲ្យទៅរួមដាក់អញម៉ាម៉ាហ្នឹងរឿងអីអញក៏មានស្រីផ្សេងនោះឯងបែកទេអ្នកនេះបែកខ្ញុំម្នាក់វិញទៅនេះខ្ញុំមើលឡើងចង់បែកភ្នែកឲ្យអេបាទទាញទាញមកបាទដាច់ឡាវនឹងមកចាញ់អីទៅណោះមានតែចាញ់អីលបងអើយក្រៅពីទទួលសខ្មៅនោះខ្លាចតាមិនចេញសខ្មៅទេព្រោះ2020ឥឡូវច្រើនតែចេញ color វាមិនដែរទេអាតែចេញ color ឲ្យត្រង់មកដុំនឹងវិញអាHmm.